ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី4ខែមេសាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ថ្មីចំនួន44នាក់ថែមទៀតខណៈអ្នកជំងឺចំនួន68នាក់ជាសះស្បើយត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យក្រសួងសុខាភិបាលបានបន្តថាសម្រាប់អ្នកឆ្លងថ្មីទាំង44នាក់មានអ្នកជាស្រ្តីជនជាតិប៉ាគីស្ថានបានធ្វើដំណើរមកពីប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី 21ខែមីនាឆ្នាំ2021មាន43អ្នកផ្សេងទៀតជាករណីឆ្លងក្នុងសហគមន៍នៃព្រឹត្តិការ20កុម្ភៈរួមមាននៅរាជធានីភ្នំពេញ25អ្នកខេត្តរះសេះអនុ17អ្នកនិងស្វ័យរៀងម្នាក់អ្នកឆ្លងទាំង43អ្នកគឺសុទ្ធសឹងជាជនជាតិខ្មែរដោយឡែកសម្រាប់អ្នកជាសះស្បើយទាំង68អ្នកវិញគឺមានម្នាក់ជាករណីនាំចូលនិង67អ្នកជាអ្នកឆ្លងក្នុងសហគមន៍នៃព្រឹត្តិការ20កុម្ភៈដោយទទួលលោក ផតវតៈអពជមាន២លើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្តីពេទ្យប៉ុន្តែត្រូវបន្តធ្វើចតាលេសៈ14ថ្ងៃដើម្បីតាមដានសុខភាពសូមជម្រាបថាក្តីត្រមមောင်7និង00នីតិព្រឹកថ្ងៃទី4ខែមេសាឆ្នាំ2021កម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន2689អ្នកក្នុងនោះក៏អរណ័យសហគមន៍20កុម្ភៈចំនួន2159អ្នកអ្នកជាសះស្បើយចំនួន1600 53អ្នកអ្នកកម្ពុងសម្រាប់ព្យាបាលចំនួន1012អ្នកអ្នកស្លាប់ចំនួន19អ្នកនិងស្លាប់ដោយជំងឺផ្សេងពេលកម្ពុងព្យាបាលកូវីដ -19 ចំនួន5អ្នក